សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបង្ហាញអ្នកទាំងគ្នាបន្តទៀតជាមួយនឹងកម្មវិធីកុំព្យូទ័រទៀតហើយបាទគឺវីដេអូនេះខ្ញុំបង្ហាញអ្នកទាំងគ្នាពីរបៀបឆែកមើលម៉ាស៊ីនកុំព្យូទ័ររបស់យើងថាតើកុំព្យូទ័ររបស់យើងនឹងទំហំប៉ុណ្ណាបាទបាទវាឆែកមើលកម្លាំង CPU RAM បាទហើយនឹងតើ Windows របស់យើងនឹងយើងប្រើ Windows ប្រភេទអីបាទអញ្ចឹងរបៀបក្នុងការឆែកមើលហ្នឹងគឺយើងត្រូវ right click នៅលើ My Computer នេះបាទហើយយកពាក្យលើ Property បាទជាងការទៅអ្នកនរគ្នាអត់មាន icon computer ឬក៏ My PC ហ្នឹងនៅលើ desktop អញ្ចឹងទេអ្នកនរគ្នាអាចចូលមកកាន់ folder ណាមួយក៏បានដែរនៅ computer របស់យើងបន្ទាប់មកយើងមើលនៅ list នេះយើងនឹងឃើញមានពាក្យថា computer ដូចគ្នាបាទ computer ឬក៏ My PC ឬក៏អីអញ្ចឹងទៅតាមតែ computer ដែលអ្នកនរគ្នាបានដាក់ឈ្មោះ folder មួយហ្នឹងណាបាទអញ្ចឹងយើងអាចចុច right click នៅកន្លែងនេះបាទហើយយកពាក្យ property បានដូចគ្នាបាទយើងអាច property លើmy computer បាទឬក៏ computer នៅលើ desktop ដែលយើងដាក់នៅកន្លែងនេះយើងអាច property នៅនឹងបានឬក៏យើងអាចមក property នៅនេះក៏បានដូចគ្នាដែរ right click ហើយយកពាក្យ property បានដូចគ្នាណាបាទយើងចុចទៅពាក្យ property បាទបន្ទាប់មកគឺបងប្អូននឹងឃើញនៅផ្ទាំងនៅមុខគេនៅតែម្ដងយើងបងប្អូនឃើញដាក់ថា window នេះគឺ window 7 ultimate បាទហើយឆ្នាំ2009ហើយនេះបងប្អូនមើលកន្លែង system នេះ system នេះគេដាក់ processor នេះគឺប្រភេទ CPU របស់យើងបាទគឺប្រភេទជា Intel បាទ Intel គឺខ i5 ហើយ CPU គឺបាទនឹង CPU ហើយគឺ 2.4 បាទ GHz បាទហើយចំណែក RAM វិញគឺណា RAM គឺ 2G បាទ memory RAM បាទហើយសម្រាប់ system tie របស់ Windows យើងនឹងគឺ64 bit សម្រាប់ Windows គឺមាន32 bit និង64 bit បាទ32 bit 64 bit បាទអញ្ចឹងសម្រាប់ Windows យើងនឹងគឺ64 bit បាទអញ្ចឹងយើងឆែកមើលគឺឆែកមើលនៅកន្លែងហ្នឹងណាអ្នកទាំងអស់គ្នាបាទបាទអរគុណសម្រាប់ការទស្សនាសង្ឃឹមថាអ្នកទាំងអស់គ្នាយល់ហើយនឹងអាចផលិតមើលកុំព្យូទ័រអ្នកទាំងគ្នាបានទាំងអស់គ្នាបាទយើងជួបគ្នានៅវីដេអូក្រោយទៀត